ហើយថ្ងៃនេះនឹងណានាំគ្នាយើងមកញ៉ាំបុកល្ហុងទៀតហើយតាក្បាលក្បាលវីដេអូមកក៏ដឹងញ៉ាំបុកល្ហុងទៀតដែរអ្នកគ្នាហ្នឹងហើយវីដេអូនេះគឺថាចង់បង្ហាញទៅកាន់អ្នកនរគ្នាដែលសួររូបបងស្រីរបស់ខ្ញុំហ្នឹងអ្នកគ្នាថាតើខ្ញុំថតបងបងខ្ញុំមិនច្រើនឥឡូវនេះខ្ញុំមកថតបងខ្ញុំហើយសារតែបងខ្ញុំគាត់ favorite គាត់គឺញ៉ាំបុកល្ហុងមួយខ្ញុំហ្នឹងហើយហើយគ្រាន់តែសាច់ជិះម៉ូតូរកកន្លែងញ៉ាំអីហ្នឹងអ្នកគ្នាចង់ចូលកន្លះម៉ោងសារតែកន្លែងស្លឹបទៅញ៉ាំអីហ្នឹងគេធ្វើអីធ្វើអីជិតៗហ្នឹងទៅអត់សូវចង់ញ៉ាំឥឡូវនេះនាំបងស្រីមកដល់កន្លែងញ៉ាំហើយឥឡូវនេះគេបានមកដល់កន្លែងញ៉ាំអីនេះ ចាចាជិះម៉ូតូដល់រោឡើងចង់ខ្សប់ហើយអឺមិនភាសាយើងចូលអាខ្ទមដំបងយើងឃើញចំណេញបាត់យើងអត់ចូលឥឡូវនេះគឺថាពួកខ្ញុំក៏ចាប់ផ្ដើមឲ្យចាប់ផ្ដើមឲ្យបុកល្ហុងដាក់ចានអញ្ចឹងណាឥឡូវនេះយើងឲ្យបុកល្ហុងដាក់ចានហើយយើងក៏ចាប់ផ្ដើមអង្គុយញ៉ាំអង្គុយអីជាមួយគ្នាអញ្ចឹងទៅអ្នកគ្នាសារតែពួកយើងមកតែពីរនាក់អីចឹងទៅពួកយើងញ៉ាំតាពីរនាក់គ្នាយើងប៉ុណ្្នឹងហើយអ្នកគ្នាបាននឹមណាគេមកទេអ្នកគ្នាហើយថ្ងៃនេះគឺថាទាំង surprise ដែរហ្នឹងណាអឺសាបានញ៉ាំមួយបងហើយនៅមកអង្គុយញ៉ាំអត់ដឹងតំបន់នេះគឺថា កម្រងមកអង្គុយកន្លែងផ្សេងអាពេលនេះមកអង្គុយកន្លែងនេះវិញអីណាហ្នឹងហើយគ្រាន់តែលឺសលេងញ៉ាំក៏ដឹងថាឆ្ងាញ់ប៉ុណ្ណាដែរអ្នកគ្នាអើយញាប់ដៃញាប់ជើងមួយញាក់មួយញាក់ឲ្យអ្នកគ្នាថាតែវាឆ្ងាញ់មែនអ្នកគ្នាហើយវីដេអូថ្ងៃនេះដែរគឺថាអត់មានណាគេនេះទេអ្នកគ្នាគឺថាយើងថតដោយស្ម័គ្រចិត្តអញ្ចឹងទៅអ្នកគ្នាហ្នឹងហើយគឺថាញ៉ាំពុកឡុងគឺថាឆ្ងាញ់ចំរ៉ែនេះពុកឡុងគ្មានសល់សល់ទឹកដោយសារអីពួកខ្ញុំអត់ចេះញ៉ាំទឹកអ្នកគ្នាញ៉ាំហើយគឺទុកទឹកឲ្យអ្នកលក់វិញថាលេងអ្នកគ្នាទឹកហ្នឹងគឺយើងយកខ្ចប់ទៅផ្ទះតែបាត់ចូលនៅផ្ទះវិញអញ្ចឹងទៅអ្នកគ្នាឥឡូវនេះគឺយើងចាប់ផ្ដើមញ៉ាំហើយយើងមានតែងើបក្តិត តែងពីកន្លែងនឹងដើម្បីងើបទៅផ្ទះវិញអញ្ចឹងទៅហើយក៏លើកមួកការពារទុកវិញសិនដែរអ្នកគ្នាសារមួកការពារដាក់ដីថតកាមេរ៉ាមកអញ្ចឹងតែឥឡូវនេះយើងលក់ដាក់ម៉ូតូវិញហើយអ្នកគ្នានេះគឺជានេះរបស់យើងហ្នឹងថាស្ដាយដែរហ្នឹងណាតែមុនទៅវិញអង្គុយហត់អន់ពីមីគ្រក់ដែរអ្នកគ្នាហើយនេះគឺជាកន្លែងដែលយើងញ៉ាំអីហ្នឹងហើយអ្នកគ្នាហើយពេលនេះយើងក៏ចាប់ផ្ដើមត្រឡប់ទៅផ្ទះវិញហើយអ្នកគ្នាខ្ជិលនៅខ្ជិលអីអានៅតែអីទេអើយស្ងាត់ចង់ងាប់ទៅផ្ទះវិញតោនេះមានណាគេប្រើនេះផ្ទះវិញតោនេះផ្ទះវិញតោនេះអើយបាយចំយ៉ាផ្ទះវិញហ្នឹងនេះ ដល់តែទៀតហើយទៅវិញជិះម៉ូតូកវីកវត្តកវីកវត្តពេញផ្លូវជាមួយបងស្រីពេញនេះអ្នកគ្នាអើយចង់ថាសប្បាយទេអាពេលខ្លះជិះកវីកវត្តកវីកវត្តពេញនេះមិនអ្នកគ្នារំជួយចិត្តអាជិះជិះតែកវីកវត្តកវីកវត្តនេះបងខ្ញុំអ្នកគ្នានេះគឺជាមុខរបស់បងស្រីរបស់ខ្ញុំកំពុងតែញ៉ាំអាទឹកនេះបើលឿនពេកភើមកើតអ្នកគ្នាហើយនេះយើងឈប់ម៉ូតូឲ្យគាត់ញ៉ាំឲ្យឆ្ងាញ់មើលក៏សិនអ្នកគ្នាសារថាគាត់ថាអូភើមកើតរៀលលាក់ហើយទៅវិញគឺយើងបើកវីកវត្តធម្មតាហ្នឹងហើយបើកវីកវត្តកវីកវត្តចុះឡើងចុះឡើងមានអី បើមិនសូវជាលឿនប៉ុន្មានទេតែផ្លូវវាស្អាតពេកអញ្ចឹងទៅយើងក៏ចេះតែបើតិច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 អញ្ចឹងទៅអ្នកគ្នាមើលឯងមើលផ្លូវបានអ្នកគ្នាគឺថារឿងទឹកដោយសារតែមេឃប៉ុន្មានថ្ងៃមុនវាភ្លៀងអ្នកគ្នាទៅទឹកវាដក់តាមអាកលុកតូចតូចដែលវាកលុកហ្នឹងឯងអ្នកគ្នាហើយចង់បញ្ចប់នៅវីដេអូនេះអត់មានចង់និយាយអីច្រើនទេឃើញវីដេអូនេះមកប្រហែលដើរទិញមកហ្នឹងទៅអានិយាយលេងអ្នកនរគ្នាណាគេដើរទិញមិនឆំឃើញកដាយម៉ោង2:10ទៅដើរទិញមិនកើតនេះហ្នឹងហើយអ្នកគ្នាបាយបាយអ្នកគ្នាសុខសប្បាយ។